page នៅក្នុង page FC News Cambodia ណាចឹងប្រិមត្តបងយើងកុំភ្លេចជួយ share ទាំងអស់គ្នាផងសម្រាប់បងស្រីដែលគាត់បានអញ្ជើញបាល់វិទ្យុ ABC ផ្ទាល់ណាហើយអាចចូលរួមបានតាមរយៈការ comment នៅក្នុង page របស់យើងផ្ទាល់តែម្ដងណាឬក៏តែមកលេខទូរស័ព្ទរបស់យើងថា3ប៉ុណ្ណឹងក៏បានដូចគ្នាផងដែរណាបាទតោះមកយើងសូមជួបបងស្រីទាំងនោះជួយសួរបងស្រីចាញ់មួយសួរអូនបាទនឹងឲ្យសូមស្គាល់ឈ្មោះផងបងបងឈ្មោះអាងភិរៈអូនបងស្រីអាងភិរៈណានឹងឯងបងចេញមកពីភូមិឃុំណាដែរបងមកពីសង្កាត់ស្ទឹងជ័យខណ្ឌមានជ័យពេញអូននៅខាងសង្កាត់ស្ទឹងមានជ័យបងបាទនៅខាងមានជ័យរាជធានីភ្នំពេញរបស់យើងចា៎បាទនឹងឯងបងមានបញ្ហាដែរសូមអញ្ជើញបាទមកដល់វិទ្យុ ABC ផ្ទាល់ចា៎អូនតាក់ទងជាមួយនឹងរឿងបងហ្នឹងគឺតាក់ទងជាមួយនឹងមនុស្សផលម្នាក់ដែលគាត់បានទៅរស់ជាមួយបងហ្នឹងឈ្មោះក្រៅហ្នឹងហៅទុយវិចិត្របាទឈ្មោះក្រៅហៅប៊ុនលៀបប៊ុនលៀបឈ្មោះនៅក្នុងនេះហ្នឹងហៅទុយវិចិត្របាទកាលពីឆ្នាំ2015ហ្នឹងគាត់ហ្នឹងឆ្លងបងតាមឆ្លងបងចឹងទៅបាទរហូតដល់ពេលឆ្លងគ្នាមករយៈក្រោយមកគាត់ចង់រស់នៅជាមួយបងហ្នឹងប៉ុន្តែគាត់អត់មានលុយកាទេក៏មានលុយកាឲ្យគណៈពេលដែលគាត់ឆ្លងបងហ្នឹងក៏គាត់សំបីតែម៉ូតូគាត់អត់មានជិះដែរបាទចាដល់ពេលក្រោយមកទៀតទៅគាត់ចង់រស់នៅជាមួយគ្នាចង់រស់នៅជាមួយគ្នាអត់មានលុយកាទេគាត់សន្យាថាចាំយើងរកស៊ីមានបានចាំកាបាទហ្នឹងហើយហើយក្រោយមកទៀតក៏ទៅរស់នៅផ្ទះបងដាក់ឲ្យម៉ែបងប្អូនបងដឹងលើបងមានរូបថតមានអីចឹងទៅអឺបានន័យថាមុននឹងពួកបងបងមិនមែនទៅនៅជាមួយគ្នាតាមទស្សនៈតាមអីទេគឺបាទបានតើងគ្នាយូរដែរត្រូវផែមិនស្នាមតើងគ្នាប្រហែលជា3 4ខែដែរហើយគាត់សុំរួមជាមួយគ្នាហ្នឹងហើយបានទៅនៅទៅជួបម៉ែបងប្អូនបងទៅនិយាយជាមួយប៉ាបងសុំកូនស្រីរស់នៅជាមួយគ្នារសាអត់មានលទ្ធភាពការបានតែគាត់បានសន្យាថាពេលរស់ស៊ីមានបានចាំយើងការព្រោះឥឡូវយើងអត់ទាន់មានលទ្ធភាពការទេអឺបានសន្យាគ្នាអញ្ចឹងណាចាហើយពេលដែលចាប់ផ្ដើមរស់នៅជាមួយគ្នានឹងក៏បានគិតគ្នាដែរថាមិនតន់យកកូនទេរឿងកូនតែចង់និយាយជិះបងស្គាល់សៅបដាគាត់ច្បាស់លាស់អត់ទេស្គាល់គ្រួសារស្គាល់អីគាត់ដែរមុននឹងបងរស់នៅជាមួយគ្នានឹងគាត់នឹងបាននាំម្ដាយគាត់មកជួបបងដែរគាត់ណែនាំអីជារឿងរបស់គាត់ចឹងទៅបានហើយម្ដាយមកជួបដែរហើយច្បាស់ហើយថានឹងម្ដាយប្រកាសម្ដាយអីមកមិនចាច្បាស់ម្ដាយប្រកាសស្គាល់ផ្ទះស្គាល់អីនាំទៅស្គាល់ផ្ទះស្គាល់អីចឹងទៅកាលពីដំបូងនឹងគឺម្ដាយនាំបងទៅផ្ទះគេទេគេនិយាយថាចាំមានឡានមានអីជិះចាំទៅជួបម៉ែជួបអីចឹងទៅប៉ុន្តែក៏បានហៅម៉ែមកជួបខ្ញុំមកជួបបងស្រីដែរមកជួបបងដែរក្រោយមកហ្នឹងគឺទៅមុននឹងរស់នៅជាមួយគ្នាហ្នឹងគឺទៅប្រាប់ប៉ាបងថាសុំកូនស្រីរស់នៅតាមលក្ខណៈអីផ្សេងផ្សេងយ៉ាងចឹងណាហ្នឹងហើយហើយបងប្អូនហ្នឹងក៏គាត់យល់ព្រមទៅព្រោះអីមើលទៅគ្រាន់បាដែរមើលទៅអតចរិតយើងនេះចឹងហ៎ចង់និយាយថាមនុស្សយើងមិនមែនបានន័យថាស្រឡាញ់ស្រឡាញ់គ្នាចាំតកាវាមិនចឹងទេតអូនយើងមើលចិត្តគ្នា3ខែជាង4ខែអញ្ចឹងណាមួយគេក៏មកដល់ផ្ទះយើងដែរគេមិនតែរត់រាងនឹងក្រៅមកយើងណាគាត់មកដល់ផ្ទះយើងគាត់មានអាហារមានអីហូបបាយដូចថតណាយឃើញហ្នឹងអញ្ចឹងចាគឺបងប្អូនបងដឹងលើទាំងអស់ប៉ុន្តែបុគ្គលម្នាក់ហ្នឹងគឺអត់មានអីទេម៉ូតូក៏បងទិញជិះ iPad ក៏បងទិញឲ្យប្រើការសៀវភៅក៏បងទិញឲ្យការទូរស័ព្ទសពក៏បាយយ៉ាងគឺបងគ្រប់គ្រងឲ្យទាំងអស់ដោយសារកាលហ្នឹងវាអញ្ចឹងអូនបងធ្វើការនៅណាកាតែខែបងច្រើនដែរបាទប៉ុន្តែឥឡូវបងបានឈប់3ឆ្នាំជាងហើយហ្នឹងហើយប្រាក់ខែបងបើច្រើនដែរមួយខែ6 700បងអាចគ្រប់គ្រងគាត់បានដោយសារយើងស្រឡាញ់គ្នាយើងមិនមែនថាមនុស្សស្រីឲ្យតែស្រឡាញ់ចង់បានតែពីមនុស្សហ្នឹងគាត់ធ្វើការអីកាលហ្នឹងគឺរស់ស៊ីអនឡាញអូគាត់រស់ស៊ីលក់អនឡាញចាមិនមែនលក់អនឡាញទេជាលក្ខណៈ business អនឡាញមួយនៅអាគី icon ទៅមុខក្រសួងមហាផ្ទៃអញ្ចឹងចំណូលហ្នឹងជួនកាលវាមានជួនកាលវាអត់ហ្នឹងហើយហើយក្រោយមកទៀតហ្នឹងចង់ទៅរស់ស៊ីក្រុមហ៊ុនផ្សេងហ្នឹងក៏ឲ្យបងហ្នឹងទៅខ្ចីលុយគេមកឲ្យលួងបងឲ្យទៅខ្ចីលុយគេយកមកឲ្យប៉ុន្តែមុនខ្ចីលុយយករស់ស៊ីហ្នឹងគឺខ្ចីលុយយកទៅសងគេឲ្យបងហ្នឹងទៅរលុយគេឲ្យ2000បានអត់ដោយសារលុយគាត់ខ្ចីគេហ្នឹង1000កា100បាទអញ្ចឹង2000វាកាអត់200ហើយហ្នឹងហើយហើយឲ្យបងទៅរកគេមានកន្លែងណាកាថោកជាងនឹងអត់បងធ្វើការនៅណាកាបងមានមុខមាត់ដែរប្រាក់ខែបងច្រើនដែរបងក៏ខ្ចីអ្នកធ្វើការណាកាឲ្យដូចគ្នាទៅ2000ដុល្លារ2000ដុល្លារហ្នឹងគឺការតែ100ទេបាទការប្រាក់តែ100ទេហ្នឹងហើយយកទៅសងគេហើយក្រោយមកទៀតមកហ្នឹងគាត់ថាម៉ែគាត់ហ្នឹង
នៅវារិញហ្នឹងអត់មានលុយទិញស្បែកជើងហើយនឹងបង់ទនយាគីទេអានេះចង់និយាយថានេះរស់នៅមួយគ្នាប្រហែលឆ្នាំហើយបើគាត់ចាប់ដើមនេះហ្នឹងនិយាយទៅពេលដែលចាប់ដើមរស់នៅជាមួយបងហ្នឹងគឺពឹងពាក់បងតែម្ដងនិយាយទៅស្គាល់គ្នា3ខែរស់នៅចាប់ដើមពឹងពាក់យកហ្មងចាហើយដល់ពេលហើយទៅលើកទី2ហ្នឹងសុំ5,000បាទប៉ុន្តែបងទៅនិយាយជាមួយ5,000 ដុល្លារចា5,000 ដុល្លារចាតែម្ចាស់ម្ចាស់ម្ដងហ្នឹងគាត់ថាអត់អាចឲ្យបានទេព្រោះបងយក2,000ហើយហីម្ចាស់ម្ដងទី1ហ្នឹងគាត់ថាអត់ឲ្យណាយបានទេព្រោះណាយយក2,000ហើយលើបងអាណាយ3,000ទៀតគ្រប់5,000ក៏ធ្វើកិច្ចសន្យាមួយទៅគ្រប់5,000ហើយបងចាំឲ្យគាត់នឹងឯងចុះបងនៅរស់នៅក្នុងផ្ទះមួយគ្នាហើយអូនបាទបងធ្វើម៉េចអញ្ចឹងអស់អស់ហ្មង4 5 6 6,000 បាត់ហើយអត់ទេទុំអស់5,000ទេ5,000ទេដល់ពេលក្រោយមកទៀតហ្នឹងទៅរកស៊ីវិញយកជាមួយនឹងក្រុមហ៊ុន MGC Forex គេហ្នឹងបងក៏ដាក់ដែរបងដាក់18,000គាត់ហ្នឹងអ្នកប្រមូលបងទៅដាក់ហើយហើយទាំងគ្រួសារការប្រាក់ហ្នឹងមែនចា 20% ឯហ្នឹងក្រុមហ៊ុនបោកហ្នឹងក្រុមហ៊ុនរបៀបការប្រាក់ហ្នឹងឯងដាក់លុយច្រើនការប្រាក់ច្រើនអីអីយហ្នឹងឯងតាហើយហើយឲ្យបងទៅយកគេមកឲ្យថែមទៀតបាទគេគិតតែពីឲ្យខ្ចីរហូតហ្នឹងឯងហើយដឹងបងបងអត់ដឹងថាគេបោកទេអូនព្រោះបោកលុះត្រាបើនៅក្រៅទៀតយើងសង្ស័យអូនអឺតែនេះនៅជាមួយគ្នានៅជាមួយបងបងម៉ែបងទាំងអស់ពលលៀនដាក់រុកដាក់រុកដាក់រុកនេះហ្នឹងដាក់រុកដាក់រុកគាត់ហ្នឹងតោះមកបន្តទៀតដល់ទៅពេលក្រោយទៅឲ្យបងទៅយកឲ្យ6,000បងក៏យកលុយបងស្រីបងហ្នឹងបកើតហ្នឹងយកបាន1,000ហើយបងទៅខ្ចីម្នាក់ទៀតហ្នឹងឲ្យដល់យកដល់យកផ្លាំងដីបងស្រីបងហ្នឹងយកទៅដាក់ឲ្យយក5,000មកឲ្យអញ្ចឹងមកនេះថាក្នុងរំលងខែ3ហ្នឹងដូចជាឆ្នាំ2016ហ្នឹងបានយកថែម6,000ទៀតថែម6,000ទៀតចាចុះតើនៅក្នុងក្រុមហ៊ុនហ្នឹងសួរបងបន្តិចសិនថាក្នុងឡងពេលដែលគាត់ប្រាប់ឲ្យបងយកលុយយកលុយយកលុយរហូតហ្នឹងពេលហ្នឹងមិនទៅគាត់និយាយរបៀបម៉េចបានឲ្យបងឲ្យស្លងគាត់តែបិយលុយឲ្យគាត់រហូតគាត់ថាបើយើងអត់តជឿអត់តបានកាយអូនរួននៅក្នុងតែបងមួយរកស៊ីមួយគ្នាគាត់ជឿទុកចិត្តគាត់ជឿទុកចិត្តគ្នាអីចឹងហើយគាត់ប្រាប់ឲ្យថាចាំពេលយើងមានលុយចាំយើងកាមនុស្សស្រីណាក៏ចង់កាដែរប៉ុន្តែថាគឺចាក់ស្ដែងគឺយើងអត់តមានលុយកាទេបងគាត់ថាអំបាច់ទេឡើងមិនអត់តគាត់រឿងហ្នឹងទេនឹងហើយមនុស្សព្រមម្នាក់ហ្នឹងនិយាយទៀតថាពេលកាជាងឲ្យហៅគេមកហូបហ្នឹងគឺមិនចង់ដៃទៅទៀតអញ្ចឹងយើងត្រូវផឹងរកស៊ីចាហើយហើយក្រោយមកទៀតហ្នឹងលុយឡើងដល់12,000ហើយបានមកដំបូង5,000ក៏ទៅ6,000 11,000មកដល់12,000ហើយបានក្រោយមកហ្នឹងគឺទៅម៉ាឡេទៅម៉ាឡេហ្នឹងថាអត់មានលុយទៅទេឲ្យបងហ្នឹងទៅរកគេឲ្យបានបងក៏ទៅខ្ចីឲ្យបងឲ្យ10,000ទៀតទៅបានឡើង12,000ឡើង12,000ក្រោយមកពីម៉ាឡេវិញហ្នឹងថាចង់ថែមទៅចប់ទៀតទៅតាមក្រុមហ៊ុនហ្នឹងបាន MGC Forex គឺក៏បដូរឈ្មោះមក Map Return ហ្នឹងយកថែម2,000ទៀតបងក៏ទៅខ្ចីម្ចាស់មណុលម្ចាស់មណុលបងមិន2នៅណាកាហ្នឹងម្នាក់1,000មកទៀតយកមកឲ្យហើយយកទៅដាក់ថែមនៅក្រុមហ៊ុនហ្នឹងបុគ្គលម្នាក់ហ្នឹងរកស៊ីដាក់ឈ្មោះដាក់នៅក្រុមហ៊ុនហ្នឹងអស់8,000ហើយលុយផ្សេងផ្សេងទៀតគឺយកទៅឲ្យម្ដាយខ្លួនឯងហើយនឹងសងមណុលខ្លួនឯងប៉ុន្តែបងគឺជាអ្នកទទួលបន្ទុកនេះហើយណែគាត់មើលមនុស្សដេកខែមួយគ្នាបើសិនយើងណែគាត់ទៅរឿងក្រាស់ស្នាមសួរថាយើងសំរុំនៅជាមួយគ្នាថាអឺគាត់ក៏មិនបានចាប់អារម្មណ៍ដល់ថានឹងមិនដឹងស្មានតែគេបោកអីអញ្ចឹងព្រោះដោយសារតែរស់នៅជាមួយគ្នាអឺនិយាយទៅអញ្ចឹងស្រឡាញ់គេហៅថាការស្រឡាញ់ប្រិមិត្តយើងការស្រឡាញ់ការទុកចិត្តការរើស៊ីជាមួយគ្នាហើយបើស្ដាប់សម្ដីរបស់គាត់ដែលបងប្រុសគាត់និយាយនោះគឺគេហៅថាមើលទៅស្ដាប់ទៅមនុស្សចេះគិតហ្មងចង់រើស៊ីចង់រើអីដល់ថាអឺបើរៀបការមិនបាច់ភញមកមិនបាច់ឲ្យចងដៃចងអីទេហូបតការហើយទៅវិញតែហ្មងលក្ខណៈបែបហ្នឹងអីអញ្ចឹងណាបាទអឺធ្វើមិនឲ្យស្លងឲ្យជឿឲ្យទុកចិត្តអញ្ចឹងរឿងថាស្លងបងក៏មិនប្រកែកដែរអូនវាក៏ជាចំណុចខ្វះខាតបបងដែលមើលមនុស្សមិនចូលដែរប៉ុន្តែវាសំខាន់ខ្លួននៅក្នុងផ្ទះបងណាអូនខ្លួននៅក្នុងផ្ទះបងបានព្រោះនៅជាមួយគ្នានឹងបានសរុបទាំងអស់ប្រហែលឆ្នាំបើនៅជាមួយគ្នាជិត2ឆ្នាំនៅក្នុងគ្រួសារបងអូនជិត2ឆ្នាំចាបានហើយឪពុកម្ដាយបងអីបងប្អូនអីក៏ស្រឡាញ់ដែរអត់ដែរមានចាប់អារម្មណ៍ថាចេះអើអញប្រយ័ត្នវាបោកដូចមិនសូវស្រួលទេអត់ទេអត់សោះហ្មងនិយាយមកខ្លួននៅក្នុងផ្ទះបងគឺថាត្រូវជាមួយនឹងបងប្អូនបងទាំងអស់បងស្រីបងវិញលើកតាំងបាយដល់បន្ទប់បានបងប្រុសតែងតាំងទឹកដងឲ្យផឹកវាចង់និយាយថាជាងមើលមនុស្សហ្នឹងគឺមិនមែនជាមនុស្សបោកតែហ្មងបាទនិយាយឲ្យចាំទៅអញ្ចេះមកគ្រួសារគាត់គឺស្រឡាញ់ពេញចិត្ត
ទាំងអស់បងចង់និយាយថាគិតថាអឺចាំថាឡើយតាបងប្អូនសំបីតាអ្នកភូមិក៏ចូលចិត្តដែរនេះនេះរូបគាត់មួយអ្នកដើរច្បាស់មកខ្លាចច្បាស់គេរូបអាយសនហ្នឹងឯងនេះរូបអាយសនហ្នឹងអាយសនហ្នឹងហ្នឹងពេលហ្នឹងគឺពេលដែលអឺបាទនេះថាទៅសុំប៉ាបងរួមនៅជាមួយគ្នាហ្នឹងឯងនេះរូបអាយសនេះប្រិមត្តមកខ្លាចច្បាស់ព្រោះរូបនេះឈឺដោយសារគាត់មានរូបម្នាក់ឯងម្នាក់ឯងចឹងណាតែមានរូបច្បាស់មួយបងស្រីមិញឲ្យថតពីនេះថតនៅពលានទេចាថតនៅពលានរូបមិញថតនៅពលាននេះរូបរបស់គាត់នេះពួកដូចគាត់និយាយចឹងគាត់ថាមកគ្រួសារគាត់នឹងនិយាយទៅអ្នកណាក៏ស្រឡាញ់ដែរអ្នកណាក៏ស្រឡាញ់អ្នកណាក៏ចូលចិត្តទាំងបងទាំងអីនឹងគឺអត់មានតែមើលរូបរាងគាត់អីស្អាតស្អាតបាទស្អាតបាទមែនតើបងតោះហ្នឹងហើយដល់ពេលក្រោយទៀតនឹងយកថែម2000ទៀតនឹងយកទៅដាក់ក្រុមហ៊ុននឹងថែមទៀតបាទហើយមុននឹងយក2000នឹងបងក៏អត់ចាំខែដែរនិយាយទៅហ្នឹងហើយយក2000ទៀតចឹងវាឡើងចូលម៉ាន14000ដុល្លារឲ្យត្រូវអត់ទេចាំ14000ដុល្លារ14000ដុល្លារហើយនឹងឲ្យយកទៀតហើយយកនឹងយកធ្វើស្អីគេគាត់ឲ្យយកទៅដាក់នៅក្រុមហ៊ុននឹងដែរអូនបាទអាក្រុមហ៊ុនស្អីគេអាក្រុមហ៊ុនថាចងការប្រាក់នឹងមែនចាចាអូនអាក្រុមហ៊ុនចងការប្រាក់ហើយចង់និយាយចេះតាំងពីបងដាក់នឹងមកបងអត់មានដែរចាប់អារម្មណ៍ទេព្រោះបងអត់ដែរបានការប្រាក់ស៊ីម្ដងហ្នឹងបើការបងកានឹងដូចបងបើកបានលុយ commission ខ្លួនឯងម្ដងបានប្រមាណទៅអឺ2000ជាងបាន2000ដុល្លារអូចឹងទៅបានគាត់ចេះតែជឿបន្តទៀតទៅឃើញថាវាអញ្ចឹងមែនអីចឹងទៅណោះចាបាទតោះមកឲ្យបន្តទៀតមិនទៀតបងបងអាចសុំFacebook តិចសិនបាទចាំតិចសិនណាប្រិមិត្តរបស់យើងពួកនេះគឺបងស្រីកំពុងតែរៀបរាប់នេះប្រិមិត្តនេះដាក់មើលមុខឲ្យច្បាស់សិនណាពួកនេះដែលគាត់រឹះរាយបងស្រីដែលគាត់ចូលរួមនេះដោយសារតែគាត់ស្គាល់មួយបរិភពម្នាក់ដូចនិយាយចឹងដែលរួមរស់នៅជាមួយគ្នានឹងគឺជាង2ឆ្នាំនិយាយទៅដូចប្តីប្រពន្ធអញ្ចឹងប៉ុន្តែយើងមិនទាន់ដឹងថាចង់បញ្ចប់វាយ៉ាងម៉េចអានេះគាត់បងស្រីគាត់ប្រាប់ពីដំណាក់កាលរឿងនីមួយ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 ដែលគាត់ថាគាត់បានរើស៊ីឬអីជាមួយគ្នានេះនេះ Facebook ឡាំចុះដាក់ឲ្យពលិដាក់តិចនេះដាក់មុខរូបគាត់តែមួយមួយច្បាស់ច្បាស់ហ្មងដើម្បីកុំឲ្យដាក់ជាមួយរូបគេច្រឡំគេតែប៉ុន្តែគាត់ថារូបមិញនេះគឺរូបលក្ខណៈនៅក្នុងក្រុមគ្រួសារដែលគាត់និយាយថាបងប្អូនបងអីនោះគឺគ្មានអ្នកណាស្អប់ទេនិយាយទៅចឹងបានចោលឡាឆ្ងល់បានសួរបងស្រីថាអញ្ចេះកំឡុងដែលគាត់ថាចេះតែឲ្យខ្ចីលុយនឹងថាបងប្អូនឪពុកម្ដាយមានខាត់អត់ពួកខ្ចីស្រច្រើនច្រើនស្រពាន់ដែលសួរគាត់ក៏ថាអត់មានណាខាត់ទេអត់មានខាត់ផងបើស្រឡាញ់ដែរបើមកស្រឡាញ់ទាំងអស់ជំរុញហ្មងស្រឡាញ់ទាំងអស់ស្រឡាញ់ត្រង់ថាមនុស្សនឹងមានទឹកចិត្តយើងមើលទៅគឺមនុស្សនឹងមានទឹកចិត្តព្រោះហេតុអីហ៊ានមកសុំឪពុកបងរស់នៅជាមួយគ្នាដោយអត់ការអត់ដឹងគិតមើលតាមមនុស្សប្រមាណអ្នកហ៊ានបាទមនុស្សប្រមាណអ្នកហ៊ានហើយមករស់នៅក្នុងគ្រួសារបងនឹងគឺត្រូវជាមួយបងប្អូនបងទាំងអស់ត្រូវជាមួយទាំងអស់ត្មងត្រូវជាមួយទាំងអស់អត់មានឆ្លោះអត់មានអីទេហើយបងទិញម៉ូតូឲ្យចេះហ្នឹងអូនបងទិញឲ្យរកស៊ីទិញឲ្យចេះបាទដល់ទៅពេលម្ដាយអត់មានលុយបង់ធនាគារសុំម៉ូតូលក់សុំម៉ូតូនឹងយកទៅលក់ប៉ុន្តែមុននឹងយកម៉ូតូនឹងទៅលក់ហ្នឹងថាម៉ែអត់មានលុយបង់ធនាគារទេម៉ែអត់មានលុយបង់ធនាគារបងក៏ឲ្យបងស្រីឲ្យពឹងពាក់បងនឹងឲ្យទៅរលុយមកឲ្យដល់យកការគ្រីម៉ូតូដែលបងទិញឲ្យនឹងយកទៅប្រចាំប្រចាំនៅសាស្ត្រស្ទឹងជ័យចាស់ហ្នឹងអូនបាទ500ដុល្លារគេគិតការមួយខែ300000ហ្នឹងហើយបានបងការឲ្យមកជាហើយយកលុយនឹងទៅឲ្យម៉ែខ្លួនឯងបងធនាគារបាទចែបងសឹងកាប់តិចចាឯណាពេលដែលគាត់ប្រាប់ថាគាត់ត្រូវការលុយយកទៅឲ្យម្ដាយគាត់ហ្នឹងលុយដែលបានមកពេលបងខ្ចីគេបានបងប្រគល់ឲ្យគាត់យកទៅឲ្យខ្លួនឯងមែនចាឬក៏តែបងអត់បានទៅជាមួយគាត់ទេទៅនិយាយទៅលុយគឺគាត់យកទៅខ្លួនឯងទៅហ្មងហ្នឹងហើយហើយចាំបងមិនដែរទៅដល់ផ្ទះគាត់អត់ផ្ទះគាត់បងស្គាល់ស្គាល់ធម្មតាទៅធម្មតាទៅដល់ទៅម៉ែជុកអីបងប្អូនគេអីធម្មតាចឹងទៅនិយាយទៅតាក់ទងជាមួយនឹងដូចបងដែរអត់ខ្លាំងខ្លាយទេបងនឹងមានរឿងបន្តទៀតហើយក្រោយមកត្រូវការលក់ម៉ូតូហ្នឹងណាឯងបងធនាគារទៅពេលដែលគាត់បានលុយគាត់រស់នៅជាមួយបងមួយរយៈក្រោយបន្ទាប់ពីយកលុយហើយហ្នឹងគឺគាត់រកឃើញបងអស់ពីអាលីងពីខ្លួនបងក៏អត់មានធ្វើការដែរហើយបងឈប់ធ្វើការហ្នឹងគេក៏និយាយដែរធ្វើការយកផ្សាយយកផ្សាយគេអណិតខ្ញុំគេចង់ឲ្យធ្វើទេតែបងឈប់ទៅហ្នឹងហើយឲ្យធ្វើអីផ្សេងចឹងទៅរកស៊ីអីផ្សេងធ្វើអាការងារអីផ្សេងៗឈួតឈួតហ្នឹងទាំងទៅរកស៊ី business online អីចឹងទៅមួយគេចឹងទៅណាហើយបងក៏ឈប់ទៅក៏ពីបងឈប់ក៏បងមានចំណូលដែរដល់ពេលបងមានចំណូលហើយបងក៏មិនអាចទៅខ្ចីលុយណាឲ្យបានទៀតដែរក្រោយមកទៀតហ្នឹងក៏សុំបងចាញ់ថាបងស្រីមកពីវិលរិញហ្នឹងនៅម្នាក់ឯងសុំបងចាញ់បងក៏ឲ្យចាញ់ទៅចាញ់ពីផ្ទះហ្នឹងទៅតែចាញ់ទៅជួលផ្ទះនៅជាមួយនឹងបងស្រីខ្លួនឯងអូនៅពេលដែលចាញ់ទៅជួលហ្នឹងគឺអត់ដែរអាចមកមើលមុខបងទេប៉ុន្តែនៅទៅតំណងតាម Facebook អីទេទូរស័ព្ទខ្លះឲ្យបានចឹងទៅបានហើយបងក៏មិនដឹងថាគេបោកដែរមិនអាចគិតមើលមួយឆ្នាំចាញ់ទៅមួយឆ្នាំសំបីតែមកមកផ្ទះបងម្ដងក៏អត់ដែរហើយលើកបាត់តំណងហ្មងតែហៅផឹកកាហ្វេក៏អត់ដែរដែរហើយបងសួរគ្លឹកណាក៏រវល់ដែររវល់រហូតហ
យបងក៏នៅតដល់នឹងគេបោកដែរដល់ទៅពេលក្រោយមកទៀតមកបាយព័ត៌មានថាបុគ្គលម្នាក់ហ្នឹងមានលុយទិញដីហើយអត់សងបងយកលុយទិញដីអត់ជួយដោះស្រាយបញ្ហាបងយកលុយទិញដីបងក៏ចាប់ដើមតាមទាលុយទៅតាមទាលុយតាមទាលុយរហូតដល់បងតាមតន់ថានៅម្ដុំណាម្ដុំណាអញ្ចឹងទៅបានពេលដែលបងតាមរស់រឿងឬក៏តាមទាលុយហ្នឹងបុគ្គលម្នាក់ហ្នឹងបានទៅជួបម្ចាស់មណលម្នាក់នៅមុខផ្សារសវណ្ណាមួយបងដែរហើយបានទៅសន្យាជាមួយបងស្រីនឹងទៀតថានឹងលក់ដីនៅវារិញហ្នឹងយកមកសងអញ្ចឹងគាត់មានបោកអ្នកផ្សេងអ្នកផ្សេងដែររឿងតាក់ទងជាមួយនឹងបោកអ្នកផ្សេងអ្នកផ្សេងបងអត់ចង់និយាយអូនអាហ្នឹងជារឿងផ្ទាល់ខ្លួនរបស់គាត់ហ្នឹងហើយយើងកុំប៉ះពាល់ដល់រឿងរបស់គេតែសំខាន់បងខ្លាចឲ្យដោះស្រាយតែរឿងបងផ្ទាល់អីជាមួយគាត់អីអញ្ចឹងទៅណាចាហ្នឹងហើយរហូតដល់បងតាមរកឲ្យក្រោយមកទៀតមកជួបបងម្ដងនៅផ្ទះម្ចាស់ម្ដងហ្នឹងហើយក៏កិច្ចបងទៀតហ្នឹងហើយហើយមិនដែរមានលុយអូនសួរលើកណាក៏ដែរមានលុយដែរអាខណៈបងដឹងព័ត៌មានពីមិត្តភ័ក្ដិទូទៅថាមានលុយយកទៅទិញនេះទិញនោះសម1000ជាងហើយយកលុយទៅទិញដីមិនមែនបានន័យថាសុកសុកបងចាប់ដើមទៀតលុយទេអូនមកពីបងបានព័ត៌មានមួយចំនួនពីមិត្តភ័ក្ដិហើយបងប្រកាសអត់ថាតែគាត់ថាគាត់ទៅនៅជាមួយនឹងបងស្រីតិចមនុស្សស្រីប្រពន្ធដែរទៅមិនមែនទេជាបងប្អូនពួកបងស្គាល់សាវតាពូជនឹងជាបងប្អូនអូយតែពិតណាដូចដល់បងថាបងនិយាយអញ្ចឹងណាពេលខ្លះដូចបងនិយាយអញ្ចឹងបងពេលខ្លះកុំຕົកចិត្តពេកព្រោះ ABC ធ្លាប់ទទួលបានព័ត៌មានច្រើនណាស់តែទៅទៅនឹងករណីអញ្ចឹងតែពិតណាអាគេបោកនឹងគឺគេស្រង់គេធ្វើឲ្យយើងដឹងទេបងមើលទៅបងគិតថាដូចជាគ្រួសារគេអញ្ចឹងតែជួនកាលអាចមានករណីជួលទៀតពួកដែលយើងធ្លាប់ទទួលកន្លងមកគឺជួលអត់មានពាក់ព័ន្ធអត់ទេអត់ជួលអត់អីទេបានក្រោយមកពេលដែលបងតាមទាលុយនឹងបងក៏ទៅដល់វារិញនឹងហើយបងទៅដល់ផ្ទះនឹងប៉ុន្តែផ្ទះនឹងអត់មានមនុស្សនៅទេប៉ុន្តែអ្នកភូមិនឹងឲ្យគាត់នឹងក៏ជាខាងសមត្ថកិច្ចនៅវារិញនឹងដែរហ្នឹងហើយបានន័យថាបងទៅដល់សួរព័ត៌មានគឺគេស្គាល់ទាំងអស់ហើយម្ដាយរបស់គាត់ដែលធ្លាប់ជួលលុយបង3000ហ្នឹងក៏លក់អីវ៉ាន់នៅផ្សារវារិញនឹងដែរក្រោយមកទៀតគឺលក់តូបនឹងបានក៏អត់មានសងលុយបងដែរហ្នឹងហើយបើសិនជាយើងនិយាយទៅតាមផ្លូវច្បាប់ទៅប្រិមិត្តអានេះឲ្យមានឯកសារអីផងហ្នឹងបើនិយាយឲ្យចាំមួយម៉ាត់អញ្ចេះលុយដែលគាត់បាននោះគឺគាត់តែខ្ចីគេនឹងគឺឈ្មោះគាត់ទាំងអស់ហើយដែលគាត់ឲ្យទៅនឹងឲ្យមានឯកសារទាំងអស់ហើយម្នាក់ប្រុសហ្នឹងបើនិយាយទៅចេះបើថាបោបោកមិនសាហាវមែនតើបើនិយាយពេលឈ្មោះថាប្តីប្រពន្ធគាត់មាននិយាយទៅអត់មានឈ្មោះជាប្តីប្រពន្ធបងធ្លាប់ហៅតែចុះឲ្យតាស៊ីវិលដែរកាលនៅមួយគ្នានឹងគេថាមិនបាច់ចុះទេចាំការឲ្យចាំចុះពួកមនុស្សមានចេតនាចង់បោកបងបងធ្លាប់ហៅតែចុះឲ្យតាស៊ីវិលមិនដាក់ទៅទេហ្នឹងអញ្ចឹងបានដូចនិយាយអញ្ចឹងប្រិមិត្តអាស្ដាយនេះចង់និយាយថាមករយៈពេល2ឆ្នាំហ្នឹងដែរមកនៅជាមួយបងស្រីហើយយើងក៏មិនដឹងថាម្នាក់ប្រុសហ្នឹងបើដូចបងស្រីនិយាយមែនថាធ្លាប់ទៅបោកមនុស្សស្រីប្រហែលអ្នកផ្សេងទៀតពួកនេះយើងទទួលបានថាភីគីមកខាងបងស្រីដែលគាត់តែតើមកអញ្ចឹងបងប្រុសអានេះចង់និយាយថាយើងបង្ហាញមុខបង្ហាញអីគាត់មែនតែបើសិនជាគាត់មិនសុខចិត្តគាត់គិតថាអេរឿងហ្នឹងចេះអានេះបងប្រុសក៏អាចតើមកខាង ABC បានដូចគ្នាប៉ុន្តែគាត់ថាដល់យើងឆ្លោតដោយរឿងប្រភេទហ្នឹងប្រិមិត្តបើជួយចូលរួមមកបន្តិចមើលណាមកចង់និយាយចេះប្តីប្រពន្ធគាត់ក៏ពិតគាត់មិនមែនជាប្តីប្រពន្ធមួយគ្នាគាត់រស់នៅជាមួយគ្នានៅឯធម្មតាចឹងប៉ុន្តែគាត់ដោយបងស្រីនិយាយចឹងគឺធ្វើឲ្យខ្លួនឯងនឹងຕົកចិត្តអីចឹងទៅគាត់ចាប់ផ្ដើមខ្ចីលុយធ្វើ business អីរ៉ស៊ីមួយគ្នាអីចឹងទៅហើយគិតថាតោះតែចាំមានចាំរៀបការអីចឹងទៅហើយដល់ឥឡូវហ្នឹងគឺចាញ់វាគាត់មួយឆ្នាំទៅហើយដល់ឥឡូវចាញ់ទៅវាអត់មានអីពាក់ព័ន្ធមួយគ្នាព្រោះគាត់មិនមានអីមួយគ្នាផងហ្នឹងចា៎ការដឹងលឺអីគឺអត់មានដឹងលឺទាំងអស់ដឹងលឺគឺម៉ាក់ឲ្យបងប្អូនបងដឹងលឺហ្នឹងហើយតែម៉ាក់ឲ្យបងប្អូនតែបើផ្លូវច្បាប់អីមេឃុំមេត្រូវផ្លូវច្បាប់គឺអត់មានទេហើយនឹងបងរហូតដល់បងដាក់ពាក្យបណ្ដឹងទៅសង្កាត់ហ្នឹងនៅក្នុងខែ11ឆ្នាំ2018ហ្នឹងហើយចាញ់ពីសង្កាត់បងទៅខណ្ឌចាញ់ពីខណ្ឌបងទៅនគរបាលក្រុងចាញ់ពីនគរបាលក្រុងបងមកដល់សាលាដំបងបាទរឿងដែលបងកើតຕົកសុកចិត្តហ្នឹងគឺរឿងខាងសាលាដំបងហ្នឹងបុគ្គលម្នាក់ឈ្មោះទូពីចិត្តហ្នឹងហ្នឹងហើយអត់ចូលខ្លួនបំភ្លឺតាមអាជ្ញាធររបស់សាលាដំបង3ដងហើយនៃការកោះ3ដងហើយអត់ចូលដាក់ចូលខ្លួនចាលើកទី3គឺនៅខែមករានេះអញអូនប្រហែលជាថ្ងៃ2ថ្ងៃ3បងអត់ច្បាស់ហើយពួកបងអត់បានមើលដីកាហ្នឹងឯងហ្នឹងហើយប៉ុន្តែបុគ្គលហ្នឹងអត់ចូលខ្លួនហើយសាលាដំបងបែរជាអត់មានចំណាត់ការតែស្គាល់កន្លែងផ្ទះជួលគាត់អត់ការពីបងដាក់ពាក្យបណ្ដឹងហ្នឹងគឺផ្ទះជួលនៅមកក្រោយនៅផ្លូវវែងស្រីរូបរឿងនេះមកបន្តិចណាប្រិមិត្តរបស់យើងពួកនេះបើយើងនិយាយទៅវាសាហាវហ្មងនៅខែសីហាឆ្នាំ2019ឆ្នាំមុនហ្នឹងបងបានទៅតាមទាលុយគេហ្នឹងដល់ហាង
មួយឈ្មោះ Home Dagrin នៅផ្លូវកម្ពុជាក្រោមហ្នឹងហើយនៅផ្លូវកម្ពុជាក្រោមហ្នឹងគឺគេនៅពេលហ្នឹងគឺគេចូលទៅគឺម៉ែគេបងស្រីគេហើយនឹងគេហើយនឹងក្មួយគេនៅក្នុងហាងហ្នឹងហាងលក់បាយលក់ម្ហូបមួយហ្នឹងហ្នឹងហើយបងតាហៅទូចវិចិត្រហ្នឹងអត់ចឹងក្រៅមកនិយាយគ្នាកាលពីខែសីហាឆ្នាំ2019កន្លងទៅហ្នឹងអូនបាទបងទៅតាមទីលុយដល់ទីហ្នឹងបងឲ្យចេញមកឲ្យមើលគ្រួសារបងវេទនាប៉ុណ្ណាដល់សារតែឯងគេថាគេមិនទៅទេត្រូវហើយគេមានអីមកត្រូវទៅទៀតគេមិនទៅទេបាទដល់ពេលគេមិនទៅក្រោយមកទៀតហ្នឹងម៉ែគេហើយនឹងបងស្រីគេហ្នឹងចាប់ដើមមកច្រានបងមកជេរបងមកថាបងអីចឹងទៅបងថាបងត្រូវការនិយាយជាមួយអ្នកទាំងអស់គ្នាទេបងត្រូវការនិយាយជាមួយតួយវិចិត្រហ្នឹងឯងអត់ទេប្រិមិត្តដល់អញ្ចឹងនេះមានលក្ខណៈនេះទេបោកលក្ខណៈគ្រួសារហ្មងបងបន្តទៀតអូនរឿងបងរឿងវែងបន្តិចដល់ពេលក្រោយមកទៀតមកហ្នឹងចាប់ដើមមានការច្រានបតាយបតប់រហូតម៉ែគេជាអ្នកច្រានបងស្រីគេហ្នឹងលើកអីវាយក្បាលបងរឿងតាក់ទងជាមួយនឹងការលើកអីវាយក្បាលហ្នឹងបងអត់មានត្រូវការបណ្ដឹងអាហ្នឹងឯងបងចង់អត់បងគ្រាន់តែបញ្ជាក់ថារឿងតាក់ទងជាមួយនឹងវាយក្បាលហ្នឹងគឺសាវនាការបងគឺថ្ងៃទី27ខែហ្នឹងបាទគឺម្នាក់ស្រីឈ្មោះទូចបុផាទូចស្រីញាប់អីហ្នឹងគេត្រូវឡើងសាវនាការថ្ងៃទី27មួយបងដោយសារតែបងទៅទាលុយគេខឹងគេតែបងសួរមានចិត្តអីហេតុអីមិនត្រូវលើកអីមកវាយក្បាលបងបាទហើយរឿងតាក់ទងជាមួយនឹងការវាយក្បាលសាវនាការហ្នឹងបងក៏ចង់សំណូមពរដែរក៏ជួយឲ្យពួកអណានជួយចសេរបន្ថែមដែររងថ្ងៃគឺបងមានលទ្ធភាពដើម្បីជួលមេធាវីបងមានមេធាវីទេអញ្ចឹងសម្រាប់ថ្ងៃទី27ហ្នឹងបងក៏សូមសំណូមពរទៅដល់ប្រិយមិត្តទាំងអស់ក៏ដូចជាបងប្អូនដែលគាត់នៅខាងមេធាវីបានអាចជួយដល់ខ្ញុំដោយមិនទទួលថាមិនគិតកម្រៃបានអត់ព្រោះខ្ញុំពិតជាត្រូវការមេធាវីដើម្បីជួយតតាំងក្តីមកខ្ញុំមែនថ្ងៃ27ខែចាថ្ងៃ27ខែ2ហ្នឹងខែ2ហ្នឹងចាត្រូវឡើងតុលាការចាឡើងសាវនាការរឿងវាយក្បាលខ្ញុំនេះគេមានមេធាវីប្រចាំការគេនៅនឹងបន្ថែមទៀតទេបាទតែបងមានមេធាវីទេបងមានមេធាវីទេអីហ្នឹងបានហ្នឹងហើយតែតោះជាមួយនឹងការរកមេធាវីហ្នឹងយើងត្រូវការមានសេវាឲ្យគេដែរណាប៉ុន្តែស្ថានភាពជាក់ស្ដែងគឺបងអត់មានលទ្ធភាពប្រហមមេធាវីដែរបងសេវាទេបាទអូខេតោះឥឡូវយើងអរគុណដល់ Sport មកចាប់បឋមកម្មវិធីបន្តិចសិនអរគុណទៅដល់ខាងទឹកពិសាបរិសុទ្ធហ៊ីសុយអរគុណទៅដល់ខាងកងប្រឡងនិមិត្តសញ្ញាបរិការឈានមកគេនៅកម្ពុជានិងអរគុណទៅដល់ខាង From Webbe មិនសាទៅដល់គូដែលល្អជាងគេណាហើយនឹងបន្តទៀតមាននឹង CP 5 Star ហើយនឹងបាទអស់ហើយណាហ្នឹងហើយប្រិមិត្តរបស់យើងពូចង់និយាយជិះរឿងបងស្រីវាបាក់ដោយគាត់អត់មានឯកសារវាអត់មានឯកសារអីសោះហ្មងណាអឺគាត់អាចនិយាយបានតែប៉ុន្តែតឡាការគេត្រូវការលើផតាគេត្រូវការឯកសារផតាចង់និយាយជិះបើម្នាក់ប្រុសហ្នឹងចង់និយាយឆ្លាតឆ្លាតមែនតើហ្មងមិនឆ្លាតធម្មតាប្រិមិត្តអានេះបោកសារត្រូវគេគីឡូចាឥឡូវយើងគិតមើលទៅគាត់ទ្រូរស់នៅជាមួយគ្នា2ឆ្នាំវាអត់មានអីមួយគ្នាផងហ្នឹងហើយបើគាត់និយាយថាគាត់ឆ្លាញ់បងស្រីមែនចាំលើចាំការអីតែ server ចុះមុនបានអឺតែមានលើចាំការនិយាយទៅចឹងមិនថាគាត់ទាំង2នាក់នេះគឺបើនិយាយចាំទៅគឺគេហៅថាដូចអ្នកដតីសុខសាន្តហ្មងវាអត់មានអីទេហើយដល់តែរឿងលុយកាក់រឿងលុយកាក់ដែលគាត់ថាឲ្យគាត់តែទៅខ្ចីឲ្យបុគ្គលម្នាក់ហ្នឹងអឺអានេះយើងក៏មិនដឹងយ៉ាងម៉េចដែរដូចនិយាយចឹងវាអត់មានឯកសារអីទៀតម្នាក់ប្រុសហ្នឹងអត់មានពាក់ព័ន្ធអីទេនិយាយទៅគឺអ្នកពាក់ព័ន្ធហ្នឹងគឺរឺលើបងស្រីនេះទាំងអស់ទៀតណាវាអញ្ចឹងដែរអូនកាលពីថ្ងៃទី18កាលពីថ្ងៃទី13សីហាពេលដែលបងទៅទាលុយគេហ្នឹងបាទបងស្រីគេវាយយកលើកអីវាយក្បាលបងហើយហ្នឹងនៅថ្ងៃទី1ថ្ងៃទី19ហ្នឹងគេគម្រាមកំហែងបងឲ្យដកពាក្យបណ្ដឹងចាញ់ទៀតនេះអូនគឺជាកដាស់ដែលគេបានផ្ញើសារមកគម្រាមកំហែងឲ្យបងដកពាក្យបណ្ដឹងនឹងចាញ់ទៀតនឹងឯងបងនឹងអានឹងមានតែតាមថ្ងៃដែលបងត្រូវឡើងទៅតុលាការថ្ងៃទី27នឹងឯងអានឹងគេទៅតាមអីចឹងទៀតអូនចាអូនហើយវាបុគ្គលនឹងនិយាយថាចង់សម្រួលដល់សង11500រឿងឯកសារអត់មានទេប៉ុន្តែតាំងពីខណ្ឌមកដល់នគរបាលក្រុងនឹងឆ្លើយទៅពាក់7500ឆ្លើយថាទៅពាក់7500បាទគាត់ឆ្លើយអត់ទេអូនតាក់ទងជាមួយនឹងឯកសារដែលឆ្លើយថាទៅពាក់7500នឹងគឺការពួកយើងទៅជួបគ្នានៅខណ្ឌចាឆ្លៃនៅខណ្ឌអាហ្នឹងយើងមានឯកសារអាហ្នឹងយើងមានឯកសារទៀតមិនមែនអត់មានទេអូនយើងសិតឯកសារបងទៅហ្នឹងហើយហ្នឹងហើយហ្នឹងក៏វាអត់តន់តេឡតទេការពីដងដែរបងដាក់ពីដងបានតេឡតហើយ
បុគ្គលម្នាក់ហ្នឹងពីដំបូងឡើយដឹងឆ្លើយថាមិនអាចក៏គ្មានជាពាក់មរៀលទេហើយគាត់ដើរប្រាប់គេថាបងហ្នឹងនិយាយបលើអូខេឥឡូវគាត់តែជារឿងរឿងភ្លើផៅភេទទេប៉ុន្តែចោលប្រកាន់ថាគេហ្នឹងជាពាក់លុយខ្ញុំហ្នឹងហើយឥឡូវចាំយើងឲ្យខាងលេខមេធាវីជូនគាត់បន្ថែមអូខេប្រិមិត្តរបស់យើងឥឡូវពូរឿងនេះវាតទៅនឹងផ្លូវច្បាប់ហ្មងណាព្រោះថ្ងៃទី27ហ្នឹងគាត់ក៏ត្រូវឡើងឡើងតុលាការដូចគ្នាណាតទៅទៅនឹងរឿងហ្នឹងមិនតែអត់ដល់រឿងម្នាក់ប្រុសទេរឿងផ្សេងមួយបងប្អូនរឿងវាយក្បាលប្រៃអីនោះទៀតណាហើយរឿងរបស់គាត់ហ្នឹងគឺអានឹងគឺនៅដោះស្រាយបន្ថែមទៀតហ្នឹងចាំយើងឲ្យលេខខាងផ្លូវច្បាប់លើអីចឹងណាហើយប្រិមិត្តអាចចូលបន្ថែមបានលើវាក្រោយទៀតមេធាវីខាងសម្ដេចហ្នឹងបងបានតាក់ទងហើយគាត់ថាបងមិនមែនជាជនក្រីក្រផងអត់អីទេយើងមានលេខខាងមេធាវីខាងផ្សេងៗទៀតនេះចាំយើងឲ្យបងតាក់ទងបន្ថែមណានឹងឲ្យអរគុណច្រើនតោះមកឥឡូវយើងសុំសម្រាប់សិននៅក្នុងកម្មវិធីប្រិមិត្តរបស់យើងណាចឹងសម្រាប់លោកអ្នកដែលគាត់មានអីចូលរួមចាំចូលរួមបានបន្ថែមទៀតណាតាក់ទងទៅនឹងរឿងនេះណាប្រិមិត្តរបស់យើងពួកដោយសារតែពេលវេលាយើងគឺខោតដល់ម៉ោងដែលត្រូវសម្រាប់ណាតោះមកឥឡូវយើងសុំព័ត៌មានបន្ទាន់មួយសិនឥឡូវជំរាបសួរបាទកណ្ដីបន្ទាន់នៅខាងណាដែរបងគាត់ណាឡាន Toyota 2បាំងប៉ះជាមួយកបីយន្តបាទនៅខាងណាបងនៅខាងកើតស្ពានជីប្រងគុំជីបស្រុកអីបងស្រុកទឹកអស់ខេត្តកំពង់ឆ្នាំងអត់មានសមត្ថកិច្ចទេឲ្យសមត្ថកិច្ចមកមើលហ៎បាទបាទបងបាទហើយមានជននឹងគ្រូរបួសហីបងតែអត់មានគ្រូឆ្នាក់អីទេមនុស្សប៉ុន្តែនោះនៅចង្អាងស្មៅបាទបាទបាទអូខេបងអូខេណាអរគុណច្រើនមានបានសាក់លេខបានអីហីបងអត់បានមើលផងខ្ញុំមកគួរហើយបាទបាទអរគុណអរគុណច្រើនបងអរគុណសម្រាប់ការផ្ដល់ព័ត៌មានមកខាងវិទ្យុ ABC ណោះហ្នឹងហើយតោះមកកណ្ដីសុំនេះកណ្ដីគ្រូថ្នាក់ចរាចរណ៍ម៉ូតូអាតឡានតូយ៉ូតាប៉ះជាមួយនឹងគោយន្តណាណានេះខាងផកកំពង់ឆ្នាំងហើយឥឡូវហ្នឹងគឺមានអ្នករបួសធ្ងន់ស្រាលចា៎អត់មានរបួសទេអត់មានរបួសទេហ្នឹងហើយហ្នឹងហើយហ្នឹងហើយតោះមកឥឡូវយើងសុំសម្រាប់សិននៅក្នុងកម្មវិធីណាប្រិមិត្តរបស់យើងចង់ស្រាប់លោកអ្នកដែលគាត់មានអីបន្តបន្តនឹងការជួមនៅតែតាក់ទៅមកខាងវិទ្យុ ABC បានណាហើយតាក់ទៅទៅនឹងរឿងនេះដូចគ្នាដែរព្រោះការឡាយនេះចង់និយាយថាយើងបើកសិតឲ្យទាំងពីរភាគីណាដែលលោកបើសិនជាខាងភាគីខាងប្រុសគាត់បានឃើញគាត់បានឃើញការឡាយគាត់បានលើការប្រកាស ABC គាត់មានអីចង់ជួមអីក៏អាចជួមបានដែរណាប៉ុន្តែបើរឿងខាងផ្នែកផ្លេចច្បាប់អាកាត់អីចាំមិនចាំនេះយើងអត់មានសិតនៅក្នុងការអាកាត់មិនអានេះតទៅរឿងតុលាការតែយើងគាត់អាចផ្ដល់បាននៅលេខមេធាវីឬក៏ការប្រឹក្សាផ្នែកផ្លេចច្បាប់បន្ថែមទៀតជូនដល់បងស្រីណានឹងឲ្យអរគុណច្រើនតាមមកលើយើងសុំសម្រាប់សិននៅក្នុងកម្មវិធីបាទតាមមកឥឡូវយើងសុំរបាយការណ៍ព័ត៌មានសម្រាប់ម៉ោងនេះតែម្ដងប្រិមិត្តយើងដែលទទួលបាននៃការប្រឋមពីខាងកង់ហ្វឡុងហើយមិនសាយទៅដល់គូក្រាំ៣ហើយមួយទៀតគឺទឹកពិសាបរិសុទ្ធហ៊ីសុយបាទនឹងឯងដែលព័ត៌មានការពិភាក្សាទី1នេះគឺយើងនិយាយតាក់ទងទៅនឹងរឿងករណីចោលឆក់ក្មេងៗដែលគេចាប់បាននេះច្រើនមែនតើណាមកសញ្ញាចោលឆក់ចាស់នៅខាងខណ្ឌដូនពេញក៏ដូចជាខណ្ឌផ្សេងៗតែគេចាប់បាននៅខាងខណ្ឌដូនពេញណាប្រិមិត្តហើយនឹងរឿងបងស្រីណាប្រិមិត្តមិញបានស្ដាប់ពីរឿងរបស់គាត់ហើយយើងមានការឡាយក្នុង page ABC News Cambodia ណាអរគុណច្រើនតោះ